លោកតាឲ្យកូនឈើ3ដើមឲ្យកូនទាំង3ដាំទុក1ឆ្នាំអ្នកណាមើលថែល្អនឹងបានកិច្ចកូនទាំង3យកកូនឈើត្រឡប់ទៅផ្ទះម្នាក់មានគំនិតរៀងខ្លួនកូនច្បងធ្លាប់តែខ្ជិលគិតថាដើមឈើនេះមិនបាច់ខំទេដល់ផ្ទះក៏ដាំផ្ទះផ្ដាស់ស្រោចទឹកម្ដងរួចក៏បោះបង់ថ្ងៃដើរផឹកស៊ីឥតខ្វល់កូនទី2ឆ្លាតល្មមក្រឡេកមើលកូនឈើ1ឆ្នាំទើបដឹងលទ្ធផលលក់យកលុយសិនទៅឆ្នាំក្រោយទិញថ្មីព្រោះលោកតាប្រហែលជាមើលមិនដឹងទេលក់កូនឈើឲ្យថ្នាលបាត់ទៅហើយយកលុយទៅលេងល្បែងនៅហាងតែកូនប្រុសទី3ស្មោះត្រង់ពេលយកកូនឈើដល់ផ្ទះគាត់ភ្ជួរដីនៅក្នុងទីធ្លាដាំកូនឈើយ៉ាងប្រុងប្រយ័ត្នស្រោចទឹកពេលព្រឹកជ្រោយដីពេលល្ងាចខ្លាចដង្កូវស៊ីក៏យកសរសៃអំបោះរុំពេលយប់មានខ្យល់គាត់ធ្វើទ្រុងឫស្សីការពារ2 ខែក្រោយកូនឈើក្បែរផ្ទះកូនច្បងក៏ងាប់ស្លឹកវាស្ងួតជ្រួញអស់គាត់មើលទៅឃើញថាវាទៅក៏ដកបោះចោលក្នុងជំរប់ភ្លើងកូនទី2ឈ្នះលុយរស់នៅយ៉ាងសុខស្រួលលែងនឹកឃើញរឿងកូនឈើទៀតហើយដើមឈើរបស់កូនទី3ដុះលូតលាស់ល្អចេញត្រួយខ្ចីថ្មីទៀតថ្ងៃនោះគាត់ចាត់អ្នកបម្រើទៅឲ្យទៅមើលដើមឈើកូនទាំង3អ្នកបម្រើត្រឡប់មករៀបរាប់គាត់មិននិយាយអ្វីទេគ្រាន់តែឲ្យគេយកជីទៅឲ្យកូនទាំង3ថាស្រោចលើគល់វានឹងរឹងមាំជាងមុនកូនច្បងយកជីនោះបោះចោលចិត្តជញ្ជាំងរោអ៊ូថាវាជារបស់ឥតប្រយោជន៍កូនទី2ភ័យស្លន់ស្លោរត់ទៅទិញកូនឈើនៅផ្សារដល់រដូវប្រាំងកូនឈើទាំងនោះស្រពោនអស់គាត់រើសយកដើមណាដែលមើលទៅស្រស់បន្តិចហើយប្រញាប់ដាំរោយជីបន្តិចរួចជាការស្រេចរីឯកូនទី3គាត់លាយជីជាតិហើយស្រោចទឹកសពថែមទាំងយកស្មៅពុកមកលាយនៅគល់ទៀតរំពេចនោះក៏ចូលរដូវរងាព្រើធ្លាក់ខ្លាំងបាក់មែកឈើអស់កូនច្បងបាត់បង់កូនឈើអស់ហើយលាក់ខ្លួនអាំងភ្លើងកូនឈើកូនទី2ទ្រាំនឹងត្រជាក់មិនបានមែកងាប់អស់គាត់ក៏ភ័យស្លន់ស្លោលួចមើលនៅខាងក្រៅផ្ទះកូនទី3ឃើញកូនឈើកូនទី3មានដំបូលការពារគ្មានបញ្ហាអ្វីទេគាត់ក៏ចាប់ផ្ដើមគិតមិនល្អយប់ឡើងកូនទី2ក៏លួចចូលទៅបដូរកូនឈើល្អពេលរហូតដៃដកកូនទី3ក៏ចាប់បានកូនប្រុសទី2មុខឡើងក្រហមនិយាយបន្លំរកហេតុផលមិនបានក៏រត់ត្រឡប់ទៅផ្ទះទាំងអៀនចៃដន្យឲ្យត្រូវម្ចាស់ហាងចាស់ឃើញគាត់មិននិយាយគាត់ចូលផ្ទះវិញដល់រដូវផ្ការីកគាត់ក៏ឲ្យកូន3យកកូនឈើទៅទីធ្លាផ្ទះចាស់មកពិនិត្យកូនច្បងអន់មុខនិយាយត្រង់ថាបោះចោលហើយគាត់មិនស្ដីទេគ្រាន់តែធ្វើមុខជូរកូនទី2ស្ពីកូនឈើក្រៀមមកភូតថាប្រើច្រើនពេកធ្វើឲ្យកខូចម្ចាស់ហាងចាស់មើលកូនឈើក្រៀមនោះនៅស្ងៀមដល់វេនកូនទី3កូនឈើដែលគេយកមកនោះលូតលាស់ធំធាត់ណាស់ថែមទាំងចេញផ្កាតូចទៀតលោកតាចាប់ស្ទាបមែកស្លឹកក្នុងភ្នែកគាត់មានស្នាមញញឹមតែលោកតាចាស់មិនទាន់ទាំងបាននិយាយកូនទី2ស្រែកថាឪពុកកូនឈើនេះច្បាស់ជាបដូរហើយមិនក៏ដុះបានល្អម្លេះកូនទី1ក៏ថាទី3ល្បិចក៏កូនទី3មិនប្រញាប់តបទេយកស្លឹកខ្ចីស្ងួតនិងមែកមួយកំណាត់ចេញពីហោប៉ៅមែកស្ដើងរួចនិយាយនេះជាស្លឹកជ្រុះនិងមែកស្ងួតការដាំដំបូងខ្ញុំបានទុកចំណាំរាល់ពេលលើសម្បកឈើក៏ឆ្លាក់ខែដែរអ្នកនឹងបានឃើញលោកតាអោនមើលពិតជាមានស្នាមឈូតតូចលើសម្បកមែនត្រូវនឹងថ្ងៃដែលកូនទី3ប្រាប់ស្រាប់តែគាត់ថាមានតេះមួយទៀតឲ្យកូនទាំង3យកផ្លែឈើនោះធ្វើចំណីចែកអ្នកស្រុកអ្នកណាធ្វើបានប្រជាប្រិយជាងទើបជាប់គាត់ដឹងមុនថាកូន2នាក់នឹងសង្ស័យគាត់ក៏បន្ថែមតេះនេះកូនច្បងអត់មានកូនឈើទេក៏ទៅផ្សារទិញផ្លែប៉ោមដាំតែស៊ុបប៉ោមរសជាតិសាបកូនទី2ក៏ទៅទិញប៉ោមដែរធ្វើនំតែដាក់ស្ករច្រើនផ្អែមរហូតដល់ចង់ក្អួតកូនទី3បេះផ្លែពេយកទៅលាងចំហុយធ្វើជាថ្នាំយកទៅរំងាស់ជ្រើសរើសផ្លែធំចែកជូនចាស់និងក្មេងៗរសជាតិផ្អែមឆ្ងាញ់គេសរសើរកូនទី3ថាជាមនុស្សឧស្សាហ៍ថាគាត់តែងតែជួយអ្នកជិតខាងគួរឲ្យទុកចិត្តមិននឹកស្មានថាកូនទី2ច្រណែនលួចដាក់អំបិលក្នុងទឹកផ្លែពេកូនទី3ចង់ឲ្យគេខ្មាស់អ្នកជិតខាងដែលមកជួយឃើញតាន់បោះអាក្រាតទង្វើរបស់គេភ្លាមគេជេរកូនទី2ថាចិត្តអាក្រក់
កូនទី2ខ្មាស់ហ៊ានណាស់គ្មានអ្នកណាស្មានដល់គេស្គាល់ចរិតគាត់ច្បាស់ទីបំផុតលោកហៅកូនទាំង3ចង្អុលកូនឈើទី3រួចថាដាំដើមឈើដូចគ្រប់គ្រងផ្ទះត្រូវតែតាំងចិត្តកុំខ្ជិលកូនច្បងខ្ជិលបាត់បង់ឫសគល់ទី2លោភលន់បោកប្រាស់បាត់បង់ចិត្តស្មោះមានតែទី3ថែដោយស្មោះចេះយោគយល់ផងខ្ញុំប្រគល់មុខរបរឲ្យអ្នកខ្ញុំទុកចិត្តនិយាយរួចគាត់ហុចសៀវភៅខណៈនេះនឹងសោប្រគល់ឲ្យកូនទី3កូនទាំង2នាក់ទទួលកំហុសដោយសុខចិត្តក្រោយមកកូនប្រុសទី3គ្រប់គ្រងកិច្ចការផ្ទះបានល្អបើកចំការផ្លែឈើបង្រៀនអ្នកស្រុកដាំដំណាំជីវិតក៏ចម្រុងចម្រើនឡើងការរស់នៅនិងធ្វើការដោយស្មោះត្រង់គឺជាស្គល់ការខ្ជិលច្រអូសអាចបន្លំបានមួយពេលទីបំផុតមិនអាចលាក់បាំងឬរក្សាទ្រព្យឲ្យបានទេការលះបង់ដោយចិត្តស្មោះនឹងបានផលតបស្នងធ្វើការម៉ឺងម៉ាត់ទើបជីវិតរស់នៅបានល្អ admin សូមរំខានពេលពុកម៉ែបងប្អូនបន្តិចណាបើសិនជាពុកម៉ែបងប្អូនមានតម្រូវការចង់បោះដុំឬលក់បន្តផលិតផលកូនខ្មែរដូចជាទឹកត្រីទឹកស៊ីអ៊ីវទឹកម្ទេសទឹកសៀងឬផលិតផលផ្សេងៗជាច្រើនទៀតសូមណែនាំសហគ្រាសលៀងលេងដែលជាក្រុមហ៊ុនក្នុងស្រុកមួយឈានមុខគេទាំងគុណភាពនិងសុវត្ថិភាពជាមួយនឹងអនាម័យនិងបច្ចេកទេសវេចខ្ចប់តាមស្តង់ដារអន្តរជាតិទទួលស្គាល់ដោយក្រសួងឧស្សាហកម្មនិងសិប្បកម្មនិងមានវិញ្ញាបនបត្រទទួលស្គាល់ត្រឹមត្រូវសហគ្រាសលៀងលេងមានទីតាំងនៅផ្ទះលេខ 254 GA ផ្លូវទន្លេមេគង្គភូមិ 3 សង្កាត់ជ្រោយចង្វាររាជធានីភ្នំពេញពុកម៉ែបងប្អូនអាចទាក់ទងបានតាមរយៈលេខទូរស័ព្ទខាងក្រោមគាំទ្រផលិតផលខ្មែរប្រៀបដូចលើកស្ទួយសេដ្ឋកិច្ចប្រជាជនខ្មែរ